កសាំងទៀបណានិយាយទៅជាបន្លែម្យ៉ាងដែលជាប្រភេទបន្លែព្រៃដូចគ្នាបងប្អូនពីដើមឡើយគឺចាស់ចាស់គាត់អត់ដែលយកមកដាំលើឥឡូវទេគឺដល់រដូវកាលរបស់វាខែភ្លៀងគឺវានៅតាមដបោកតាមអីតាមព្រៃតាមស្រែអីចឹងណាតម្រូវការនិងការចាទទួលទានរបស់ប្រជាជនខ្មែររបស់យើងកាន់តែច្រើនអញ្ចឹងទៅវាធ្វើឲ្យកសាំងទៀបហ្នឹងមានតម្រូវការខ្ពស់អញ្ចឹងកន្លែងខ្លះគឺគេដាំយកមកលក់ហ្មងហើយថ្ងៃហ្នឹងនាងខ្ញុំមកធ្វើឆាត្រីកសាច់គោជាមួយនឹងកសាំងទៀបដែលចៀនលក់យើងទ្រាំចាបងប្អូនបើថ្ងៃហ្នឹងបងប្អូនឮសំឡេងរបស់នាងខ្ញុំរៀងដូចថាញញមមិនសូវល្អគឺនាងខ្ញុំអឺរលាកកំពង់កអញ្ចឹងហើយគឺនាងខ្ញុំឈឺអញ្ចឹងទៅបញ្ចូលសំឡេងគឺអត់បានលឿនហើយអត់បានលះល្អល្អទេស្រាប់មុខម្ហូបមួយមុខនេះគឺមិនពិបាកធ្វើទេបងប្អូនគឺងាយងាយមែនតែនចាគឺយើងគ្រាន់តែចាច្រាំខ្ទឹមច្រាំអីហាន់សាច់គោដូចយើងធ្វើឆាអីផ្សេងផ្សេងទៅគ្រាន់តែសម្រាប់នាងខ្ញុំនៅក្នុងមុខម្ហូបមួយមុខនេះគឺនាងខ្ញុំយកកសាំងទៀបទ្របធ្វើជាលក់បើបងប្អូនខ្លះគាត់អត់ជួយចិត្តស្រស់អញ្ចឹងគាត់អាចស្រស់ទឹកក៏បានអាចយកត្រឡប់ខ្លាញ់មួយផ្លែតក៏បានដែរដើម្បីកុំឲ្យវានៅស្រស់ពេកអញ្ចឹងណាចាហើយបន្លែគ្រឿងផ្សំរបស់យើងហ្នឹងគឺយើងមានលាយជាមួយនឹងចាខ្ទឹមបារាំងខ្ទឹមអីខ្លះដែរអញ្ចឹងណាគឺដូចជាឆាផ្សេងផ្សេងអញ្ចឹងឯងតែគ្រាន់ថាយើងអត់ឆាបន្លែអីទេចាអញ្ចឹងដូចបងប្អូនបានឃើញហើយគ្រឿងផ្សំដែលនាងខ្ញុំមានចាមានស្លឹកខ្ទឹមមើមខ្ទឹមខ្ទឹមបារាំងក៏ដូចជាចាត្រីខសាច់គោហើយនឹងកសាំងទៀបខ្ញុំហៅឈ្មោះកសាំងទៀបហ្នឹងគឺហៅតពីចាស់ចាស់តាំងពីដើមនាងខ្ញុំនៅក្មេងអីចឹងណាគឺស្គាល់ដឹងត្រឹមថាកសាំងទៀបទេប៉ុន្តែបើសិនជាតំបន់បងប្អូនហៅខុសពីនាងខ្ញុំគឺវាអត់មានអីចម្លែកទេព្រោះដោយសារអីគេដោយសារបន្លែលក់ខ្លះគឺយើងហៅខុសគ្នាតិចតិចចឹងចឹងពេលដែលយើងចាប់ដើមធ្វើគ្រឿងផ្សំអីរួចរាល់ហើយយើងចាប់ដើមយកត្រីខត្រីខរបស់យើងហ្នឹងមកដាក់ដើម្បីឆាបងប្អូនចាបងប្អូនបើបងប្អូនអត់ចង់ឆាពីបៃតងដូចនាងខ្ញុំទេបងប្អូនអាចយកសាច់គោមកឆាជាមួយត្រីខមកស្លាប់មកក៏បានដែរព្រោះឲ្យកុំឲ្យចាំបាច់ឆាពីប៊ីដងតែនាងខ្ញុំឆាពីរដងនាងខ្ញុំឆាត្រីខមុនហើយបន្ទាប់មកនាងខ្ញុំដួសត្រីខហើយនឹងខ្ទឹមបារាំងហ្នឹងដាក់ជាមួយពីលើបន្លែកសាំងទៀបរបស់យើងបន្ទាប់មកទៀតគឺនាងខ្ញុំទៅឆាសាច់គោតាមក្រោយតែឆាសាច់គោក៏នាងខ្ញុំមានថែមគ្រឿងអីច្រើនអីដែរគឺយើងដាក់តិចតិចទេព្រោះរិសាត្រីខរបស់យើងយើងបានថែមគ្រឿងម្សាមុនរួចហើយសាច់គោវិញយើងយកសាច់គោណារៀងផុយផុយណាបងប្អូនដូចសាច់គោរៀងច្រឡកអីចឹងទៅងាយនឹងឆ្អិនងាយនឹងផុយចាបើសិនជាយើងយកសាច់គោសុទ្ធស្វិតយកមកញ៉ាំជាមួយវាគឺអត់ឆ្ងាញ់ទេហើយដូចនេះខ្ញុំជម្រាបថាអញ្ចឹងបើសិនជាបងប្អូនខ្ជិលបងប្អូនអាចដាក់សាងទៀបឲ្យមកស្លាប់ជាមួយឆាជាមួយសាច់គោអីក៏បានដែរញ៉ាំបានដូចគ្នាអត់អីទេសម្រាប់ខាងបងប្អូនកសាំងទៀបបងប្អូនយកទៅធ្វើម្ហូបអីបានខ្លះបើនេះខ្ញុំយកមកធ្វើលក់ញ៉ាំផ្ទាប់អីផ្សេងផ្សេងក៏ដូចជាឆាជាមួយត្រីខហើយនិងសាច់គោអីនឹងឯងបងប្អូនហើយយើងគ្រប់មកភ្លឹបទៅដើម្បីកសាំងទៀបរបស់យើងវាស្លោកខ្លះអញ្ចឹងណាចាអញ្ចឹងរបៀបធ្វើឆាត្រីខសាច់គោជាមួយនឹងដើមកសាំងទៀបនេះខ្ញុំរួចរាល់ហើយអរគុណ ចាបងប្អូនឥឡូវនេះឆាត្រីខផងសាច់គោផងចាដាក់ផ្ទាល់ពីលើកសាំងទៀបរបស់នេះខ្ញុំហើយចារួចរាល់ហើយចារបៀបធ្វើងាយងាយមែនតើសាមញ្ញណាហើយយើងធ្វើអញ្ចឹងទៅវាមានត្រីខមានអីមិនឆ្ងាញ់បើយើងឆាតែសាច់គោទៅទេក៏អត់ឆ្ងាញ់ដែរហើយមើលក្នុងវីដេអូហ្នឹងមើលទៅដូចអត់សូវតំណងទេប៉ុន្តែនៅក្រៅតំណងខ្លាំងណាចាភ្លក់សាច់គោមុនឆ្ងាញ់លើត្រីខម្ដងហឹមហឹមចង់វីដេអូថ្ងៃប៉ុណ្ណឹងហើយអរគុណច្រើន។